ជាតិជាទីគោរពប្រាប់អានកាលកំណត់ពីការបោះឆ្នោតជាតិសម្រាប់អាណត្តិក្រោយនេះក៏កាន់តែខិតជិតដល់ពេលកំណត់ដែរតែគណៈបកប្រជាជាតិក៏នៅមិនទាន់មានតម្រុយជាក់លាក់ថានឹងបានចូលទៅរួមក្នុងការបោះឆ្នោតឬក៏អត់ទេនោះតែបើយូរទៅលើចរិតនីតិសានហ៊ុនសែនដែលបានខិតខំ ប្រើគ្រប់មធ្យោបាយដែលថោកទាបសពបែបយ៉ាងដូចជាចាប់លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិទាំងមានអភ័យឯកសិទ្ធទាំងគ្មានឯកការចាប់ខ្លួនពីតុលាការនិងបំភៀនទូចាប់ទាំងកាក់អាស្រិតដោយចោទលោកថាជាជនក្បត់ជាតិដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិនិរិឆានហ៊ុនសែនបានបង្ខំចិត្តធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញ ជាច្បាប់កម្ពុជារបស់កម្ពុជាក៏ដោយក៏បុគ្គលនេះមិនមានមិនធ្វើដែរដូចជាធ្វើវិសោធនកម្មគណៈបកតាមរយៈយកគណៈបកប្រជាជនជាឯកបកក្នុងការរំលាយគណៈបកសង្គ្រោះជាតិដោយប្រើតុលាការជាឈ្នន់នៃគណៈបកប្រជាជនគឺចៅក្រមដែលជាបកជននៃគណៈបកប្រជាជនឬហៅថាអតីតក្រមផ្នែកយេមីន មកសម្រេចកាត់ក្តីរំលាយគណៈបក្សសង្គ្រោះជាតិនឹងដាក់បញ្ញត្តិមិនឲ្យមន្ត្រីជាន់ខ្ពស់100ដល់800រូបធ្វើនយោបាយក្នុងរយៈពេល5ឆ្នាំទៀតយើងសួរថាតើនាយកដ្ឋានហ៊ុនសែនមានសិទ្ធិអំណាចអ្វីមកអនុម័តរំលាយគណៈបក្សសង្គ្រោះជាតិតាមទំនឹងចិត្តដូចនេះបងប្អូនរួមជាតិនិងសហគមន៍មន្ត្រីជាតិក៏បានមើលឃើញដូចគ្នាដែរថា ហ៊ុនសែនធ្វើបែបនេះព្រោះវាខ្លាចសន្ទុះប្រជាប្រិយភាពរបស់គណៈបក្សសង្គ្រោះជាតិនឹងអាចធ្វើឲ្យគណៈបក្សប្រជាជនចាញ់ឆ្នោតនៅអាណត្តិក្រោយនេះមិនខានម្ល៉េះហើយនាយរិឆានហ៊ុនសែនដែលជាមនុស្សមានចិត្តអាត្មានិយមច្រឡោមខាមជាអ្នកលេងជើងកាងក៏រងល្បិចទុច្ចរិតប្រប្រយ៉ាងមករំលាយគណៈបក្សសង្គ្រោះជាតិ នៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017ឲ្យដល់នៅក្តីវិនិច្ឆ័យនេះឯងតែការពិតគណៈបក្សសង្គ្រោះជាតិរលាយឈ្មោះតែនៅលើក្រដាសទេឯការពិតជាក់ស្ដែងព្រលឹងនៃគណៈបក្សសង្គ្រោះជាតិបានកប់ជាប់ទៅក្នុងបេះដូងប្រជាពលរដ្ឋខ្មែរជាងមួយជំហានប្រទេសទៅហើយនិងជាហេតុធ្វើឲ្យនាយរិឆានហ៊ុនសែនដេកមិនលក់ នៅក្នុងស្ថានភាពដ៏ចម្រូងចម្រាសដែលគណៈបក្សសង្គ្រោះជាតិដ៏សាហាវនិងបំពេញច្បាប់កម្ពុជារបស់ប្រទេសកម្ពុជានេះគឺជាការពិតមួយរយទៀតរយជាសំណាងល្អនៅក្នុងរូបនេះមានប្រទេសជាច្រើនដែលមានសុភនិច្ឆ័យបានកាន់ជើងគណៈបក្សសង្គ្រោះជាតិថាជាគណៈបក្សដែលទទួលរងទុក្ខទរណកម្ម នឹងការផ្ដំទាទីគណៈបកនិរិឆានហ៊ុនសែនហើយសហគមន៍មន្ត្រីជាតិនេះមានសភានៃប្រទេសទាំង 170 ប្រទេសហៅ IPU សហភាពអឺរ៉ុបអង្គការសហប្រជាជាតិនិងប្រទេសធំៗមានថារដ្ឋអាមេរិកកាណាដាជប៉ុនឥណ្ឌូនេស៊ី សភានៃប្រទេសអាស៊ានសុទ្ធតែបានជួយគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនិងលើកទឹកចិត្តគណៈបក្សដ៏ធំនេះតែទន្ទឹមនឹងការលើកទឹកចិត្តពីសហគមន៍អន្តរជាតិដ៏ច្រើនក៏ដោយតែជាអកុសលនៅលើផែនដីនេះនៅមានប្រទេសដែលមានមេដឹកនាំមិនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដូចជាប្រទេសកូមូនីមួយចំនួនមានប្រទេសរុស្ស៊ីយួន កូរ៉េខាងជើងនិងចិនដីគោកហើយនៅក្នុងចំណោមប្រទេសកុម្មុយនីស្តទាំងនេះមានប្រទេសចិនដីគោកនេះបានមកជួយគ្រប់គ្រងនាយរិឆានហ៊ុនសែនយ៉ាងពេញមុខដែលជាហេតុធ្វើឲ្យនាយរិឆានអតីតនាយកខ្មែរក្រហមនេះឡើងចាងនៃស្ដាប់មតិអន្តរជាតិនិងប្រទេសសេរីនានាក្នុងលោកនិកលតែសោះភាពរឹងតឹងរបស់នាយរិឆានហ៊ុនសែន មើលមិនឃើញពីផ្លូវសម្រោះសម្រួលជាមួយគណៈបក្សសង្គ្រោះជាតិតតែសោះគឺមានតែទឹកធិមានៈរឹងតឹងយកឈ្នះ
លើគណៈបកសង្គ្រោះជាតិដោយល្បិចកលរាជធានីក្រោមការឧបត្ថម្ភពីប្រទេសចិនកុម្មុយនីស្តតែប៉ុណ្ណោះសូមបងប្អូនពិចារណាលើពាក្យសម្ដីរបស់ដេរីឆានុនតែនដែលបាននិយាយអង្វរពលករនៅរោងចក្របាវិតថ្ងៃទី 9 អូសភាមើល តាមសម្ដីនេះបញ្ជាក់ឲ្យឃើញថាដេរីឆានហ៊ុនសែនមានការផិតភ័យខ្លាំងទើបអង្គការកម្មករនៅតាមរោងចក្រឲ្យជួយបោះឆ្នោតឲ្យគណៈបកខ្លួននោះ លើសពីនេះដេរីឆានហ៊ុនសែនបានចំណាយប្រាក់ច្រើនដើម្បីសោកទឹកចិត្តកម្មករនិងការខុបខិតជាមួយនឹងថៅកែរោងចក្របង្ខំឲ្យកម្មករត្រូវតែចេញមកទទួលស្វាគមន៍ហ៊ុនសែនបើកម្មករណាមិនព្រមធ្វើតាមទីនឹងទទួលនូវទុកអវិបាកគ្រប់បែបយ៉ាងនេះបញ្ជាក់ឲ្យឃើញថាឆ្កែក្ដីឃ្វៀននៅតែឃ្វៀនមិនអាចលាបានដាច់ខាត ឬមួយដែលជាចាស់លោកថាត្រកូលសជាតិនិយាយតបពូចដូច្នេះមនុស្សពីលដោយដេរីឆានហ៊ុនសែននេះមិនអាចកែចរិតបានដាច់ខាតចំពោះសម្ដីរបស់ដេរីឆានហ៊ុនសែនអង្គការកម្មករនៅបាវិតឲ្យជួយបោះឆ្នោតឲ្យគណៈបកប្រជាជននេះលោកសំរងស៊ីក៏បានរំលឹក ដាស់តឿនឲ្យប្រជាពលរដ្ឋយល់អំពីល្បិចបោកប្រាស់របស់ហ៊ុនសែនដែលមានសេចក្តីថាតែនិយាយតែពីរឿងសន្តិភាពខ្លាំងៗរបស់គាត់ពីសន្តិភាពក្នុងខ្មៅសន្តិភាពវិស្វករសន្តិភាពក្រមការទីសង្កត់របស់គាត់ពីដែលប្រជារាស្រ្តរងគ្រោះស្រេចយំបាត់ដីឃ្លីគេលួចប្រឆាំងគេអបអរសាទរសង្គ្រាមជាតិនិងគាត់ក៏និយាយទេ ការរៀនធ្វើជារៀនចំណាក់ស្រុករបស់ខ្លួនអ្នកទៅទីជួយគឺនៅប្រទេសប្រជាជាតិខាងមិនគិតដោះស្រាយអំពីបញ្ហាជីវភាពរស់នៅរបស់ប្រជាជនទេស្របតាមរដ្ឋាភិបាលរបស់ពួកគាត់រួចទេខ្ញុំគិតទៅនឹងប្រជាជាតិខាងជួយសុខចិត្តទៅបង្រួមចិត្តយ៉ាងច្រើនប្រជាជាតិខាងនៅឱកាសក្នុងករណីបងប្អូនអាចវិនិច្ឆ័យទៅលើបុគ្គលិកលក្ខណៈរបស់មេដឹកនាំទាំងពីរនេះបានហើយ ថាតើមួយណាបានគិតពីប្រទេសជាតិមេត្តាភូមិហើយមួយណាដែលគិតតែប្រយោជន៍ដល់ខ្លួនដោយពីសប្តាហ៍មុនខ្ញុំបានជូនជាមជ្ជបាយជួយមេដាកម្ពុជាយើងមានតែផ្លូវមួយទេគឺបងប្អូនរួមជាតិខ្មែរលោកគ្រប់ស្រទាប់ឋានៈត្រូវតែរួមរួមគ្នាទម្លាក់នេរីឆានហ៊ុនសែនកុំឲ្យបានកាន់អំណាចតទៅទៀតបើបុគ្គលនេះ នៅតែកាន់អំណាចមួយអាណត្តិទៀតមានដាកម្ពុជាយើងនឹងរលំរលាយឬក៏អាចធ្លាក់ទៅក្រោមមហាអំណាចកុម្មុយនីសដោយសម័យពលពតចំនួន3ឆ្នាំ8ខែនិងម្ភៃថ្ងៃនោះម្ដងទៀតមិនខានឡើយដូច្នេះនៅក្នុងនាទីខ្មែរក្រោកឡើងនេះខ្ញុំសូមអង្វរបងប្អូនព្រមចាំមើលថា បើគណៈបកសង្គ្រោះជាតិមិនមានវត្តមាននៅក្នុងបញ្ជីបោះឆ្នោតជាតិនៅក្នុងកាយកណ្ដាលនេះទេសូមបងប្អូនរួមជាតិទាំងអស់គ្នាធ្វើពហិការកុំទៅបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនឬគណៈបកណាមួយឲ្យសោះព្រោះគណៈបកណាមួយឈ្នះក៏ដោយក៏ដេរីឆានហ៊ុនសែនវាមិនឲ្យឈ្នះដាច់ខាតនៅត្រង់ចំណុចនេះបងប្អូនទាំងអស់ហើយខ្ញុំមិនបាច់បោះត្រាយទេ តែបងប្អូននៅតែមានអ្នកមិនព្រមយល់ពីមហាគ្រោះថ្នាក់របស់ជាតិយើងនេះទេយើងទាំងអស់គ្នានិងមេត្តាកម្ពុជាយើងនឹងត្រូវចប់ហើយសូមបងប្អូនចងចាំថាសម័យនេះជាសម័យគ្រោះភ្លិចអំបែងអំដែងដូច្នេះផ្លូវមានតែមួយគឺយើងត្រូវតែធ្វើឲ្យអាពូចអំបែងនេះវាលិចទៅបាត់ដល់ទើប ជាតិកម្ពុជានិងយើងជាកូនចៅខ្មែរអាចមានជីវិតរស់នៅលើមាតុភូមិកំណើតរបស់យើងគ្រប់គ្រប់គ្នាបានពីចំបាត់ជាតិអង្សាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់
ពីរដ្ឋមីនីសូតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពប្រមាណក្នុងស្មោះសូមអរគុណសូមជម្រាបលាក្នុងនាមនៃអ្នកដឹកជញ្ជូនខ្មែរពិភពលោកទីក្រុងប្រាសាទថ្ងៃបោះឆ្នោតក៏ខិតចូលមកជិតដល់មួយថ្ងៃទៀតហើយនៅថ្ងៃសុក្រទី27កក្កដាតាមមកដល់នេះគឺជាថ្ងៃបញ្ចប់នៃយុទ្ធនាការឃោសនាបោះឆ្នោតនៅកម្ពុជាគណៈបកអខ្វាបានប្រកាសថានឹងបិទកោះពេជ្របាទនឹងបិទសង្កាត់កោះពេជ្រទទួលសមាជិកបកទេវតាលើជើងប្រមាណជាជាង200,000នាក់ដោយអាខ្វាងនឹងទៅធ្វើពិធីបិទយុទ្ធនាការការបោះឆ្នោតឆ្នាំនេះបាទដោយពុំមានគណៈបកលេខ7ឬបកព្រះអធិរាជឬបកសង្គ្រោះជាតិចូលរួមផងការបោះឆ្នោតឆ្នាំនេះដូចជាគ្មានរសជាតិទៅទៅសោះតែរឿងមិនល្អមើលមិនល្អស្ដាប់នៃការពីការបោះឆ្នោតសកលឆ្នាំ2013និងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017បាទយើងទាំងអស់គ្នាដឹងច្បាស់ទៅហើយថាគណៈបក្សប្រជាយួនលើជើងនឹងឈ្នះ 100% បានសេចក្តីថាវាយឲ្យងាប់ក៏នៅតែឈ្នះទោះជាចាញ់ក៏នឹងឈ្នះព្រោះអាខ្វាងឬបដូរខ្លាំងណាស់បាទហ៊ានដើរសំពះអ្នកស្រុកដល់ថ្នាក់លុតជង្គង់ក្រាស់សុំសម្រិតឆ្នោតពីម្ចាស់សម្រិតឆ្នោតទៅហើយហើយអ្នកណានឹងហ៊ានបដិសេធមិនឲ្យវាឈ្នះឆ្នោតបែកកំពួយពួកអាចារ្យកុំនេះវាដូចគ្នាទាំងអស់គឺដោយលោកអ្នកនាងនៅលើ Facebook បាននាំគ្នានិយាយថាមានខុសទេមុនបោះវាសំពះដល់វាឈ្នះវាសំពងខ្ញុំមិនមែនហោរាឡើយមិនអាចជឿទុកថានឹងមានអ្វីកើតឡើងនៅឆ្នាំ2018នេះក្រៅពីអន្តិតយ៉ូនីនៅលោកឬនៅណាលោកបានទាយដែលហ៊ានភ្នាល់100ស៊ីមរៀលថាឆ្នាំនេះអាខ្វាងចូលឆ្នាំឆុងដូច្នេះវាត្រូវវិនាសកិច្ចមិនផុតឡើយព្រោះក៏មានបារមីបារមោកនៅក្នុងគូលែនគេទាយថាឆ្នាំនេះនៅថ្ងៃទី8ខែ8ឆ្នាំ2018អាខ្វាងក៏ត្រូវដល់ពេលអស់បុណ្យអស់កម្មរបស់វាគឺវាត្រូវទទួលផលនៃកម្មអាក្រក់ដែលវាបានធ្វើបាទហើយក៏មានហៅពីស្រុកសៀមទាយទៀតបាទដូចគ្នាមិនឡើងជាពិតឬមិនពិតយ៉ាងណាទេខ្ញុំក៏ថាទៅតាមគេដែរហ្នឹងព្រោះអត់ចេះក្បួនហោរាសាស្ត្រស្អីទាំងអស់បាទកັບជួនថ្ងៃនេះខ្ញុំក៏បានទទួលសម្បត្តិពីលោកហោរាមហាចក្រវាលព្រមទាំង money order $60មកជួយគ្រប់គ្រងវិជ្ជាផ្នែកពិភពលោក $30ជួយពូសវិត $30បាទសូមអរគុណលោកហោរាមហាចក្រវាលបាទលោកហោរាក្មេងរូបនេះមានជំនាញទីតោះពីរស្មីរបស់អាខ្វាងឆ្នាំនេះថែមទៀតបាទហើយខ្ញុំក៏មានអ្វីច្រើនយកមកជម្រាបខ្ញុំសូមអនុញ្ញាតតាមសម្បត្តិរបស់លោកហួយហោរាមហាចក្រវាលរូបនេះជួយស្ដាប់លេងលេងទៅចុះបាទឆុតឬមិនឆុតយ៉ាងណាសូមលោកនាងធ្វើស្ដីសន្និដ្ឋានដោយខ្លួនឯងទៅចុះជូនចំពោះលោកពូសានសវិតជាទីគោរពពីចង្ងាយខ្ញុំបានស្ដាប់លោកពូនិយាយពីរឿងហោរាសៀមទីចំពោះហ៊ុនសែននៅថ្ងៃទី18ខែ7ឆ្នាំ2018កន្លងទៅនេះខ្ញុំហោរាមហាចក្រវាលតែទាំងមហាចក្រវាលខ្ញុំសូមនិយាយថាហ៊ុនសែនចាប់ឆ្នោតបាត់ទៅហើយមានបាច់ចាំដល់ថ្ងៃបោះឆ្នោតនោះទេហើយខ្ញុំសូមប្រាប់បងប្អូនខ្មែរយើងទៀតថាបោះក៏ហ៊ុនសែនជាប់មានបោះក៏ហ៊ុនសែនជាប់ព្រោះជើងលេខគាត់នៅខ្ពស់ណាស់ប៉ុន្តែក្រោយពីការបោះឆ្នោតរួចជើងលេខហ៊ុនសែនគ្មានស្ថិរភាពទេពីព្រោះអន្តៈមានធ្នាក់4ទិសនឹងរងចាំហ៊ុនសែននៅវេលាខាងមុខអន្តៈទី1គឺនៅផ្នែកទិសខាងលិចមាន
អង្គការ ICC កំពុងរង់ចាំឱកាសទទួលយកហ៊ុនសែនអន្តរជាតិ2នៅទិសខាងជើងអ្នកមានបុណ្យស៊ីជិនភីងនឹងចុះមកពីទិសខាងជើងតាមរោគហ៊ុនសែនក្រោយវិបានដឹងច្បាស់ថាអាយុនវាបញ្ជាឲ្យអាហ៊ុនសែនទៅបោកពេកាំងនៅពេលនោះហ៊ុនសែនក្បត់យួនឬហ៊ុនសែនក្បត់ចិនបើហ៊ុនសែនក្បត់ចិនគឺត្រូវដល់ពេលចិនស្វាគម្ពីដារោគអ្នកមានបុណ្យជូនខ្វែសម្រាប់ពេលថ្មីខាងមុខអន្តរទី3គឺនៅទិសខាងកើតខាងកើតមានយួនស្រកីយាដែលជាមេសាយកំណាចរបស់ខ្មែរហើយក៏ជាសត្រូវសួរពូជរបស់ចិនអាទិសខាងកើតនេះសាហាវកងការចំពោះហ៊ុនសែនជាទិសណានាទាំងអស់ព្រោះហ៊ុនសែនបាននិយាយថាយួននៅលើក្បាលគាត់ហើយមានទាហានយួន100,000នាក់នៅក្នុងស្រុកខ្មែរវាមានតែនៅលើក្បាលមកខ្ញុំសូមនិយាយតែសំព្រោះថាចង់ឲ្យនិយាយតាមតាមតាមមកបើតាមតាមតាមមកយើងត្រូវគេតហើយយើងក៏ប្រជាជនខ្មែរបាទកងទ័ពវៀតណាមនៅកម្ពុជាជាង100,000នាក់ខ្ញុំអាយ៉ងវិញចង់មិនចាប់ហ៊ុនសែនបានការនិងបានការចំពោះយួនហើយយួនត្រូវតែកំចាត់ហ៊ុនសែនចេញក្នុងប្រការណាមួយពីព្រោះហ៊ុនសែនដឹងរឿងច្រើនពេកទិសទី4គឺទិសខាងត្បូងនៃក្រុងហាណូយទិសនេះគឺមាន20បាក់ដែលគេអនុញ្ញាតឲ្យបង្កើតរួចទៅហើយប្រចាំមិត្តរបស់ហ៊ុនសែនបានបង្កប់នៅគ្រប់20បាក់ទាំងអស់បើសិនជាមានផែនការសម្ងាត់ត្រូវអនុវត្តគឺវានឹងមានសកម្មភាពចេញពីបាក់ណាមួយមិនខានឡើយនេះជាហោរាទឹកមិនមែនជាហោរាប្រឌិតទេហើយខ្ញុំនិយាយថាសត្រូវរបស់ហ៊ុនសែនក៏មិនមែនប្រជាជនខ្មែរសូត្រសង់នោះដែរពីព្រោះយើងកូនខ្មែរមានឈាមជ័រតែមួយនៅផ្នែកព្រាត់តើហ៊ុនសែនអាចមានជើងលេខដោះគ្រោះគេចផុតពីអន្ទាក់ទាំង4ទិសនេះបានឬទេទៅតាមខ្ញុំខ្ញុំទាយថាមានប៉ុន្តែច្រកចេញរបស់ហ៊ុនសែនទី4ទិសនេះលំបាកណាស់ព្រោះវាគ្រោះថ្នាក់ជាងច្រករូងភ្នំដែលកូនស្វែងថៃបានបរមីជួយស្រោចស្រង់រួចមកហើយនោះហត្ថលេខាទីខ្ញុំហោរាមហាចក្រវាលបាទសូមអរគុណលោកហោរាខ្ញុំបានអានជូនលោកអ្នកនាងស្ដាប់ហើយតើគិតឬមិនគិតយ៉ាងណានោះសូមយកទៅវិនិច្ឆ័យតទៅទៀតបាទហោរាការទស្សន៍ទាយគឺជាការស្មានស្មានទុកតែគេអាចមានជើងលេខជើងស្អីគេអានឹងរឿងហោរាសាស្ត្រគេបាទអរគុណញ៉ឹងមែនស្ដាប់ជាទីគោរពប្រាប់អានឆ្នោត Mega Millions រង្វាន់លេខ1គិតជាប្រាក់522លានដុល្លារគឺជារង្វាន់ធំទី4ប្រចាំឆ្នាំហើយមានគេត្រូវអ្នករួចទៅបាត់បាទខ្ញុំនឹងខំបំពេញបទបញ្ញត្តិរបស់ក្លឹបអ្នកលេងឆ្នោតរបស់យើងដែលថានឹងទិញតែថ្ងៃសុក្រនិងថ្ងៃសៅរ៍ប៉ុណ្ណោះចាំបានទៅទិញឆ្នោតចេញថ្ងៃអង្គារនៅថ្ងៃពុធខាងទៀតព្រោះមានមិត្តសមាជិកប្រាថ្នាចង់ឲ្យសាររបស់មើលគេរង្វាន់ទៅធំបាទតែយើងក៏គ្មានប្រមាណអត់បានត្រូវអីទាំងអស់អ្នកដែលត្រូវរង្វាន់ធំត្រូវបង់ពន្ធដូច្នេះរដ្ឋា522លាននោះមានតែនឹងបានប្រមាណជា300លានបាទហើយអាចបងស្អីច្រើនទៀតតែមើលយប់ថ្ងៃពុធនេះនឹងមាន jackpot Powerball មួយទៀតបាទ Powerball jackpot 150លានជិត150លានបាទតែយើងមានសំណាងក៏អាចនឹងត្រូវប៉ុន្តែរឿងសំណាងនេះបើបាននិយាយណាបាទនេះបានជាខ្ញុំជួយចិត្តយករឿងឆ្នោតរឿងផ្សងព្រេងមកនិយាយនោះនាងខ្លះនឹងជួយចិត្តបាទខ្ញុំជឿជាក់ស្ដាប់មិនចង់ឲ្យខ្ញុំនិយាយកន្តែខ្ញុំសូមជម្រាបថាខ្ញុំវាកັບគំនិតមិនដឹងជាទៅរកវិធីណាផ្សេងទៀតដែលអាចបានលុយមកសាងសង់បរិយអង្គឆាប់ឆាប់គឺមើលមិនឃើញថាមានវិធីណាបាទ
จะได้หลับตาเป้ล่ะยังมาเราเนี่ยก็เจ็ดสักเชียงหายเรียนเป้เลยนะเต้าจนเต้าเต้าโรควิธีดาวเท้ากัดติดเต้าดาวเท้าเวียงเลยดาวละเคยเคยโรคมันเคยไงยังมันเคยวิธีนะกราวปีกาเลชนาวนี่ไล่แจงดัดดังท่าเรารันเตะบังใบดองตรล้างบกมาดองให้เลี้ยกระเป๋าพอมาลองพิจารณาบัตรสุขภาพต่างปรำอย่างนี้ไปอ่านหนึ่งยี่เจียงเต้ารงวันแจ็คพอตในสตีดมาอย่างนั้นก็ได้จะน่าจะเรียนมโนกิจเรามาแต่ท่านเนี่ยนุ่มเมียนยืดมันต้นเมียนยืดมาจำกิจทาจำเลียบังมารวยดลาจูร่วมจูมวยหนึ่งโลกในเนียงเป็นสตาร์ปชุกไฟพบโลกห้าสับหกสับเนี่ยเลยบานดับประมวยดับประปีดองหรือดับประมวยสัปดาห์ก็สมานหนึ่งบุญไทยบางสิ่งเลยทาจำจำนายประมือไทยมาไพ่ปรำดลาหรือมือสกายผมใบกะหรือแปดสิบเซนจิกาบักเฟียรองจำสมนางมาเอาหมักโจ้บ้างมาแต่ยืงมันติงเศร้าแค่บัตรเฟียจิตเงินสมนางโจ้มาไหวนะนี่ยืงบักเฟียเจ้าเต้าเต้าก็ละอ้อมเต้าก็มันดังจะเธอไหมนะยืงเงินสมนางไอ้ประปนั้นยังเกิดท้าเรียนมันเจียไหลหูหายไปอุตเต้นี่นี่เย่กาเปียคนไอ้มาอารมณ์เนี่ยเนี่ยสับจิตกรุบรับอ่านเรื่องบริยังโก้ยังสมจุดดมดังทายเยอะนึกมันตอนสกรรมแบบพีดดาวตมุกอย่างเอ็ดวินเดียเปลโจมากระตัวสำนายเราขายมิถนากรามันนี้เคยเงินลุยนักน้องหนึ่งจีสอลเหมือนเบาเหมือนเมินเวลาของเต๋อไอ้แล้วจะมวยหนึ่งการกำโตรหรือว่าสมาชิกสตาปนึกหนึ่งสมาชิกทำไมเยอะเงินลุยเจียงใบเมินเวลาเฮ้จิตรวมแต่งหุ่นทำไมปีหุ่นติดปีโลกหับหายหนึ่งมาดามสรัดอือลายน่าได้เคลื่อนเตอร์ตันหนึ่งพญาชัยเจ้าเอาอีกจูหลงไปจี้หรือว่าอะไรอย่างเกลบาดมือเต้าเกยนะเมียนรุ่นอ้อใบเมินไปแล้วใครที่ดับผมใบใครใส่ห้าสามวันนี้มาเรียงกูนั่งเรียกจำเพื่อเรียกเตรียมสมาสอนนำไปสวายโรคพระสำรับมาเชื่อมันโดนว่าปะทวะขมาปิภูมิโลกเพราะว่าเยื่อเน่าเรียงกูว่าอย่างทรงจะเรียกท่าเยื่อบานบ่มใบกลุ่มโรงเยื่อจีตีคือมุ้ยกรมหุ่นเรียงกูได้เชื่อกรมหุ่นไอจีจวนได้เยื่อประตัดมองคนประจำฉน้ำหายเยื่อก็หนึ่งใจได้ดาวสมาชิกสถาปนิกดัดระนาจองสองเตะหรือมาเถื่อกะสิกรรมเราบริยองโกยำส้มรุมฤกษ์ธาบาโลกเนียงเนียงดัดนาเราสองเตะเราบริยองโกโลกเนียงเนียงจำใบเตาตะเมียนได้ปีโลลางเตาบ่าหรือกันละเอคือลางเตาเพราะทางสลากร้องเกออมิญาตเอาสามเตะเราปราศติดทางบ้านเราตัดเตะได้ดาวบ่มร้องหนึ่งสองแจนั้นเมียนตุ่มหุ่มปีกวันไม่กระลาลางเต๋ามาปนุเทโลเนียนี้ได้เมียนตันเหมยหุ่นหรือบานใดแต่มวยเพียบูนในเอเคอร์สมานั้นมวยกวันมาไปปีไม่กระลาโน้ตเราลองจำเอาบ่มร้องดาลูตึกอ้อยตอบชอบเต๋าประปันลูตึกประบอกตีกรองเกสันแล้วก็มันดังเกี่ยวเป็นมาเต้เพราะเราบองพระจางเป๊กมาคุณร้องที่ปีคือมาเชื่อมันโดนวัตถุขมาปิภพโลกในอาชีองกาฟ 501c3 มาเชื่อมกับปงประสม IRS ประหารเชียร์มวยไทยจริงติดก่อนหนังบ้านฐานะนี่เราวันรุ่นเนียงช่วยมาคางมาเชื่อมันโดนปีที่ร้อยห้าสิบดอลลาร์ลังเต้าตัวนี้นักบานประตูสมบัติประตูสกอร์ระบานรอจนงุยหายโยกสมบัตินั้นเต้าปลาสงกาบองป้นและจังชามบานบ่าไม่ใช่มันดอยนี้หนึ่งจูดได้ตุ่มหุ้มหกสิบปีเอเคิร์สหรือมาไพ่ปรามเฮกตาที่บริยองโกบ่านี่คือเจียทริกตัวยืนประกาศบัตรเส้นเจียยืนดอได้จัง60ปีเอเคอร์นั้นเราเป็นเงินปัญหาไอ้ย
គេនឹងយកបច្ច័យឲ្យអង្គការផ្សេងទៀតបាទមាន dissolution របស់អង្គការមជ្ឈមណ្ឌលប្រៃអង្គនឹងដូច្នេះយើងថាយើងជួលដីនឹងទៅកំប្រាជួលដីប្រមាណឆ្នាំប្រមាណឆ្នាំប្រមាណអីចឹងទៅមួយឆ្នាំ1ដុល្លារបាទ99ឆ្នាំហើយដីនេះក៏នៅតែជារបស់ប្រៃអង្គដែលជារបស់សមាជិកទាំងអស់គ្នាបាននៅលើផ្ទៃដី25ហិកតាឬក៏62អេកឺហ្នឹងយើងនឹងសាងបូជនីយដ្ឋានដោយដែលយើងបានសន្យាមកយូរហើយហើយមុនគេគឺវត្តភ្នំដែលនៅលើភ្នំហ្នឹងនឹងមានវិហារហើយនឹងចែកដីដែលយើងនឹងធ្វើឲ្យទៅជា cremation niche ណាជា niche ជាកន្លែងសម្គាល់អតិថិជនរបស់សមាជិកនិងគ្រួសារដែលបានចាកឋាននេះទៅហើយនៅថ្ងៃទី18ខែសីហាដែលនឹងមកដល់នេះយើងនឹងរៀបចំរាត្រីសមោសមួយនៅឯភោជនីយដ្ឋានកងងាររបស់លោកថៃចន្ទធីហើយមានអាហារ5មុខនិងវង់តន្ត្រីល្បីឈ្មោះរបស់ក្រុងឆាឡុតបាទសូមអញ្ជើញបាទសូមអញ្ជើញលោកអ្នកនាងដែលនៅមិនឆ្ងាយណាស់ណាពី North Tyron Street បាទពីហាងវាំងងារនោះសូមអញ្ជើញទៅចូលរួមបរិភោគក្តារនិងរំសំស្ានសប្បាយព្រមទាំងជួយធ្វើបុណ្យជាមួយគ្នានោះផងបាទភ្ញៀវម្នាក់គិតតម្លៃ40ដុល្លាររួមទាំងអាហាររួមទាំងស្អីស្អីហ្នឹងបាទបាក់កាត់ថ្លៃចំណីអាហារនិងថ្លៃវងតន្ត្រីអីហ្នឹងអស់ហើយយើងសង្ឃឹមថានឹងនៅសល់ប្រាក់ខ្លះដើម្បីជួយមជ្ឈមណ្ឌលវប្បធម៌របស់យើងអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានថ្ងៃនេះពីនេះពីនោះសូមតែប៉ុណ្ណេះចុះចាំជួបគ្នាថ្ងៃក្រោយទៀតតែក៏សូមកុំភ្លេចអញ្ជើញទៅចូលរួមបាតុកម្មប្រឆាំងចិនដែលបានរូបដៃចូលទៅក្នុងបញ្ហាកម្ពុជាម្ដងទៀតហើយត្រាប់លូកទៅម្ដងប្រមាណដងខ្មែរស្ដាប់អស់រាប់លានអ្នកអាចិនយ៉ាងไรវាធ្វើមិនដឹងបាទកំហុសធំឬខ្មែរក្រហមគឺអាចិនចុះអួតនេះឯងបាទចិនកុំនេះនេះវាអាក្រក់ណាស់ខ្មែរកំពុងទៅអត់បាយស្ដាប់វាទៅប្រមូលយកស្រូវយកអង្ករពីស្រុកខ្មែរមនុស្សស្អីក៏វាអាក្រក់ជួជាតិអញ្ចឹងហើយនៅអួតថាវាល្អទៀតណាស់យ៉ាងไรតែក្នុងឱកាសខួបទី60នៃចំណងតាក់ទងជាមួយនឹងកម្ពុជាចិនបានប្រកាសគាំទ្រការបោះឆ្នោតនៅកម្ពុជាគណៈដែលសហគមន៍អន្តរជាតិគេផ្ដំទាទោសរដ្ឋាភិបាលខ្វាងដែលធ្វើជំងឺយ៉ាងណាឲ្យគេជេរពេញមកពិភពលោកនោះចិនកុម្មុយនីសវាប្រកាសថាកម្ពុជាតូចមែនតែកម្ពុជាខ្លាំងបាទបញ្ចោអាខ្វាងទៀនតតល់ជាមួយនឹងអធិបុលរបស់ពិភពលោកបាទវាចេះតែនិយាយលើកជើងយ៉ាងទៅទៅពេលជាមួយគ្នាវាក៏បញ្ជូនមនុស្សវាចូលមកនៅប្រមាណដែរទេសប្បាយនេះពេញពេញបាទបាតុកម្មធ្វើនៅថ្ងៃសុក្រនៅមុខស្ថានទូតចិននៅទីក្រុង Washington ហើយនៅថ្ងៃសៅរ៍ទី28ក៏នឹងមានបាតុកម្មធំមួយទៀតនៅ Washington ដែរដើម្បីស្ដង់ទៅទោសរដ្ឋាភិបាលហ៊ុនសែនដែលបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងដើម្បីបដិសេធការបោះឆ្នោតបាយលុកបែលឡរបស់អាខ្វាងនោះតើគេជួបជុំគ្នានៅទីណាធ្វើនៅទីណីចាំស្ដាប់ថ្ងៃក្រោយបាទថ្ងៃនេះខ្ញុំមិនបានដឹងសេចក្តីលំអិតសូមអរគុណទៅ